ទៅឈរលើទីលោតទៅបាយខ្លួនមកអឺហានទៅក្រោកមកខ្ជាក់ជាយពីហើយលាងចានទាំងស្ទះឲ្យស្អាតទាំងអសយ៉ាងទូទីតែបណៃធោះខ្ពស់ម៉ៅជើងនេះមើលធ្លាក់ចូលទៅទៀតហើយមើលមើលរាល់ថ្ងៃចាំមកណែធ្វើជាមនុស្សមិនត្រូវសោះចាំមកចូលកន្លែងទៅទៅណាសាន់ទ័រពិតជាក្រាន់ដើមមែនមែនហើយមែនហើយក្រាន់ដើមមែនសាន់ទ័រអស់ហ្មងមែនមកដីត្រូវប្រមូលអ្នកមានឋានៈទៀតសម្រាប់ពួកឯងត្រូវខំហាត់គុណទាំងយប់ធូរអណ្ដែតលើទឹកកម្លាំងអណ្ដែតមានកំណត់ពួកឯងរឹតតែប្រើកម្លាំងជន់ពលធូររឹតតែលិចចូលទឹកចាទៅកណាឯងយកចាននេះប្រើកម្លាំងគប់ចូលទឹក
ចានរបស់ឯងធ្លាក់ចុះស្មើនឹងពួកឯងលោតពីលើគល់ឈើលិចចុះចឹងដែរឯចានរបស់យើងគួរផ្សំនឹងកម្លាំងលំនឹងលឿនកម្លាំងអាចជំហានលឿនលំនឹងស្មើខ្លួនប្រានចិត្តស្មារតីរួមជាមួយនឹងគ្នាកម្លាំងទើបអាចរួមជាមួយបាននេះជាចំណុចសំខាន់ហាត់គុណពួកឯងត្រូវចាំកំឡុងលំនឹងលំកំឡុងលំនឹងលឿនត្រូវតែទាំងអស់លោកគ្រូខ្ញុំកណាទៅខ្ញុំកណាសាន់តើសូមអរគុណលោកគ្រូទទួលដកទី34ហាត់កំឡុងស្មាដៃក្តាប់កំបិតដាវរំពាត់ដំបងចិត្តតែពឹងស្មាបញ្ចេញកំឡុងឯងមើលទៅនេះជាកម្រិតឆ្លងកាត់នៃហັດគុណឯងត្រូវតែពឹងទៅលើទឹកចិត្តហើយចាក់ទៅក្នុងអណ្ដូងតូចមួយឲ្យទឹកហូររហូតនៅមានទៀតត្រូវចាំណាស្មាទាំងពីរត្រូវស្មើមិនឲ្យធ្លាក់ចុះនេះគឺជាកន្លែងដែលយើងឲ្យពួកឯងរាល់ថ្ងៃរែកទឹកបែបនេះមកហ្វឹកហាត់កម្លាំងស្មារបស់ពួកឯងស
្បាតបន្តពេលវេលាប្រមាណខែអាចហាត់បានសម្រេចទៅហើយសាទរពេលហាត់គុណមិនឲ្យជួយគ្នាយ៉ាងនេះធ្វើបាបពួកគេហាត់មិនបានសម្រេចកណាឯល្មើវិន័យរបស់យើងចេញទៅហាលោកគ្រូចេញទៅចេញទៅដាក់ទី33អរគុណលោកគ្រូហេផ្នែកយើងនេះងាយស្រួលជាងគេឯងប្រើតើត្រចៀកស្ដាប់សំឡេងគោះរបស់យើងដូច្នេះយើងគោះមួយឯងប្រើញញួរប៉ះជួងមួយលោកគ្រូខ្ញុំកណាមហាត់គុណមិនមែនឯងក៏មើលស្រាលញញួរនឹងដងរិទ្ធីចុះហួយកណាញញួរមានទម្ងន់10គីឡូក្រាមតែនឹងដងរិទ្ធីមួយដង1ម៉ែត្រទម្ងន់ញញួរគឺ10ក្រាមដងរិទ្ធីវែងកាត់ចុងគឺ120ក្រាមកម្លាំងរបស់ឯងអាចយកបានប្រមាណម៉ែត្រដែរទៅខ្ញុំកណាចង់សាកមើលជំហានទី1ខិតចូល2ម៉ែត្រចាប់ផ្ដើមបន្តទៀតI'm sorry.
សូមគោរពលោកចៅអធិការចើតើឯងបានចេញពីថ្នាក់កម្លាំងដៃកណាថ្ងៃនេះលោកគ្រូទាំងអស់គ្នាអនុញ្ញាតឲ្យកណាចេញប្រសើរណាស់ឯងចូលហាត់រួចហើយមានឆន្ទៈព្រាន់បើចាប់ពីថ្ងៃនេះតទៅកុំឲ្យឯងធ្វើប្តីប្តាឲ្យឯងគ្រប់គ្រងដំណាក់លក្ខកម្ពីអស់គុណលោកចៅអធិការតែបងចៅអធិការខ្ញុំកណាឃើញតាមតើមានចិត្តមិនល្អមិនដូចជាកូនសិស្សព្រះទេនិយាយឲ្យអក្រក់ស្ដាប់ក្នុងវត្តយើងទោះបីជានឹងណដូចពីមុនតែខាងក្រៅវាដូចជាភ្ជាប់លៀងរលកបោកបក់យើងត្រូវការមនុស្សដូចជាគេខ្ញុំកណាតាមតើសូមលោកគ្រូជួយណែនាំឯងឈរដោយចំកណ្ដាលធូបពីដើមកំពង់តែឆេះហើយតណាអ្នកដែលហាត់គុណត្រូវតែមានកម្លាំងខ្លួនរហ័សឯងមើលពន្លឺទៀនសិនពេលដែលពន្លឺទៀនកម្រើកកែវភ្នែករបស់ឯងត្រូវកម្រើកតាមដែរតែដាច់ខាតត្រូវចាំណាក្បាលមិនអាចកម្រើកតាមកែវភ្នែកបាននោះទេចាប់ផ្ដើមក្នុងពេលឥឡូវនេះភ្លាមទៅចាប់ផ្ដើមជឿនិយាយហើយក្បាលមិនអាចតម្រូវតាមកៅភ្នែកបានទេម្ដងទៀតត្រូវហើយពន្លឺទៀនទោះបីជាគ្មានគោលដៅប៉ុន្តែកៅភ្នែកក៏មិនអាចតម្រូវបានដែរកៅភ្នែកទោះបីជាភ្លឺដៃជើងក៏ត្រូវរហ័សរហួនដែរនេះហៅថាភ្នែកដល់ដៃគឺដល់ហើយដ៎កណាត្រឡប់បែរខ្លួនកាន់តើត្រូវវាយគល់ឈើដែលជាពន្លឺអ
យើងនៅថ្នាក់នេះ6ឆ្នាំឯងល្អជាងគេហើយណាអរគុណលោកគ្រូណែនាំបន្តទៀតកណាអ្នកណាឲ្យអោនក្បាលធូឲ្យត្រង់ដៃចាំទូលើកឡើងក្បាលប្រើកម្លាំងបុកបាល់ខ្សាច់ទៅដល់មុខព្រះឲ្យពុះមួយដើមកណាម្ដងទៀតប្រោកឡើងលោកគ្រូខ្ញុំកណាឆាប់ត្រឡប់ចោលនេះឆាប់ក្រោកឡើងទៅឆាប់ហាត់បន្តទៀតលោកគ្រូកើតទៅបើសិនមិនមែនឆ្លងកាត់ហាត់លំបាក2ឆ្នាំជំហាននេះយើងមើលទៅឯងមួយជំហានក៏ដើរមិនចូលដែរកើតទៅនំនាមឯងជាក្បាលអុជ6គឺជាកម្លាំងហាត់ដំណាក់កាលចុងក្រោយដែរបើសិនជាឯងហាត់កម្លាំងក្បាលបានសម្រេចគឺអាចចាប់ដើមហាត់ដៃជើងអាវុធទៅហានហើយអុជធូបទៅអោឆាប់ឡើងប្រើកម្លាំងបុកក្រោកឡើងឆាប់ក្រោកឡើងព្រាមកប្រើកម្លាំងបុកបន្តទៀតអោឆាប់ឡើងដល់គោលដៅឥឡូវហើយឯងប្រើពេល2ឆ្នាំមួយខែឆ្លងផុតថ្នាក់ទាំង35ក្នុងថ្នាក់10នៃក្បាច់គុណធ្វើឲ្យវត្តយើងមានក្តីសង្ឃឹមឯងជាមនុស្សពូកែខ្លាំងណាស់សូមលោកគ្រូទាំងអស់ជួយណែនាំចាប់ពីពេលនេះទៅឯងអាចនៅគ្រប់ថ្នាក់ហាត់ដៃជើងកំបិតដំបងអាវុធគ្រប់ប្រភេទហាត់ចុះដល់កណាលោកគ្រូដំដាក់ច្បាប់យើងឲ្យសានតើធ្វើជាលោកគ្រូដំដាក់សានតើចាំទៅឯងគោរពលោកគ្រូតាំងពីអង្គនេះកណាHa!
ប់ទៅបន្តទៀតអត់ទេលោកគ្រូអឺចុះទៅហាត់បានគ្រាន់បើបែកខ្លួនទៅរហូតបន្តិចThank you.
គ្រាន់ទៅល្អសានទៅចន្ទឯងអាចនៅក្នុងពេល5ឆ្នាំដ៏ខ្លីនៅសាវលិនហាត់សម្រាប់ថ្នាក់ទាំង35ពិតជាឆន្ទៈអង្អាចឥឡូវយើងកំពុងតឡើងតម្លែងឯងក្នុងថ្នាក់ទាំង35ធ្វើជាលោកគ្រូរងក្នុងថ្នាក់ណាមួយចាស់ច្បងចាស់អធិការ5ឆ្នាំមកនេះចន្ទឡើងតម្លែង8លើកមុខតម្លែងខ្ពស់ល្មមហើយតាមក្បាច់គុណរបស់គេឥឡូវគេអាចគ្រប់គ្រងធ្វើជាលោកគ្រូរងថ្នាក់ណាមួយតែច្បងចៅអធិការវិទ្យាគុណវត្តយើងមានជាង1000ឯណោះហើយមិនអាចវាតម្លៃសរុបបាននោះទេចាបងអូនយល់ថាយ៉ាងម៉េចឲ្យគេប្រើអាវុធគ្រប់ប្រភេទឆ្លងកាត់កំបុតលីវិជារបស់ខ្ញុំឲ្យគេធ្វើជាលោកគ្រូនៅផ្នែកណាមួយក៏គ្មានបញ្ហាដែរឯងស្ដាប់ឮហើយលោកគ្រូដំណាក់ច្បាប់ចង់សាកវិទ្យាគុណជាមួយនឹងឯងឯងយល់ថាយ៉ាងម៉េចដែរទៅកណាមិនហ៊ានខ្វះការគួរសមទេនេះជាគំនិតរបស់យើងឲ្យតែឯងឆ្លងផុតយើងគឺអាចគ្រប់គ្រងថ្នាក់ណាមួយក្នុងចំណោមថ្នាក់ទាំង35ហើយសូមលោកគ្រូដំណាក់ច្បាស់ជួយណែនាំបាទគុណលោកគ្រូដំណាក់ច្បាស់ខ្ញុំកណាចាញ់ហើយឯងអាចមករើជើងបានគ្រប់ពេលHa ha ha!
សានតើយើងប្រើកំបិតនេះទៅលោឯងប្រមាណដងហើយ17ដងហើយបើសិនយើងប្រើកំបិតកាត់ឯងឯងខ្លាយជាយ៉ាងម៉េចអរគុណលោកគ្រូដំណាក់ច្បាស់ជួយណែនាំខ្ញុំកណាតាហាត់បន្តទៀតសើចបោកចៅអតិកាកដាវិលទៅគេពិបាកឆ្លងផុតកំបិតរបស់លីជាណាបិទអីទេចតើប្រើអាវុធអ្វីនេះជាដំបងបីកំណាត់ដែលគេបង្កើតខ្លួនឯងល្អក្បាច់នេះក្រាន់បើបន្តទៀតលោកគ្រូលោកគ្រូមិនអីទេសានតើកំបិតរបស់យើងនៅនៅឡើយទេខ្ញុំកណាខ្វះការគួរសមចាស់បងចៅអតិថិការសានតើអាចគ្រប់គ្រងថ្នាក់ណាមួយក៏បានដែរសានតើក្នុងថ្នាក់ទាំង35នៃសៅលីងក្រៅពីថ្នាក់កំពូលដោយឯងមិនទាន់តាំងចិត្តជាព្រះមិនអាចគ្រប់គ្រងបានឬឯថ្នាក់34ហើយចុះឯងអាចរើថ្នាក់មួយណាគ្រប់គ្រងក៏បានដែរជំរាបចៅអតិថិការខ្ញុំកណាមិនទាន់សម្រេចចិត្តរើថ្នាក់ណាមួយទេបានយើងឲ្យឯងពេល3ថ្ងៃពិចារណាអរគុណចៅអតិថិការវត្តសៅលីងមានតែថ្នាក់35គឺគ្មាន36ទេខ្ញុំកណាដឹងខ្ញុំកណាសុខចិត្តបង្កើតថ្នាក់ទី36តែចុះដាក់36គឺជាអ្វីក្បាច់គុណសៅលីងគឺអស្ចារ្យក្នុងលោកมันបាននៅក្នុងវត្តគឺគួរតែជាស្ងាយទៅហើយគួរតែឲ្យក្បាច់គុណសៅលីងនៅក្នុងលោករត់ពីវិញគឺតាមខ្ញុំកណាចង់បង្កើតថ្នាក់ទី36ទទួលកូនចាស់គ្រូសាសាមញ្ញឲ្យហាត់ក្បាច់គុណទាំងអស់អ្នកបោះសៅលីងមិនដេញដោលរឿងក្នុងលោកក៏គ្មានវិន័យទទួលសិស្សគ្រូសាសាមញ្ញដែរមើលទៅមិនចាំបាច់ចាក់តការនេះគឺតាក់ទងនឹងក្បាច់គុណសៅលីងដ
ដែលមានរាប់ពាន់ឆ្នាំទៅហើយអ្នកណាឲ្យខ្ញុំកណាជាប់ភ្នំដឹកនាំពួកយុវជនហាត់ក្បាច់គុណប្រេកដាស់ឯងហ៊ានប្រឆាំងផងហ៎ខ្ញុំកណាគ្មានបំណងចង់ប្រឆាំងនោះទេបាត់មាត់ឲ្យបានចេញដាច់ខាតខ្ញុំចាក់ការចូលព្រមលោកគ្រូដំណាក់ច្បាប់កណាកូនសិស្សតាលេងយើងសានតើប្រឆាំងចៅអធិការប្រឆាំងនឹងវិន័យត្រូវដាក់ទោសយ៉ាងម៉េចកណាសានតើឯងមិនគោរពវិន័យប្រឆាំងនឹងចៅអធិការយើងវិន័យឯងឯងចុះពលិភ្នំដើរផ្សងព្រេងចុះនិស័យមិនទាន់ពេញមិនឲ្យមកវិញឯងសុកចិត្តទេកណាសុកចិត្តចៅអធិការកណាសុកចិត្តហើយស្អែកប្រឹកប្រលឹមចេញពីវត្តយើង要一声归儿快来ơi เพื่อได้จะกุ้นจ้องโสดท่อเอาสั่งท้ายกับแม่ดิពួកគេស្លាប់អស់ទៅហើយបញ្ចុះនៅក្រៅច្រកទ្វារខាងកើតបើសិនប្រតិគុណចំសោតធោះគឺទៅទីនោះទៅលោកពូវ៉ៃទៅឲ្យស្ងប់ចុះជាងប្រកាសជាសម្រាប់កិច្ចការរបស់លោកពូប្រឆាំងនឹងពួកឆេងឲ្យទាល់តែបានមកជាងគាត់យើងដឹងថាឯងលោកមកទីនេះបញ្ចុះសពហ៎ចាប់រត់មើលឯងរត់រួចដែរទេល្អសម្រាប់មួយក៏ស្លាប់សម្រាប់ពីរក៏ស្លាប់ដែរល្អឲ្យពួកឯងសម្រាប់គេចុះខាងសានចៅឯងទូទួលយ៉ាងនេះធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់សងសម្អុយថយចឹងទៅបដិជនកុំលុកដៃអីចាប៉ិតឯងជាបាក់ជាមួយខាងសានចៅឯងចាំកាលពី7ឆ្នាំមុនដែរទេបិទសាលារបស់យើងកំទេចហាងសមុទ្រយើងសម្រាប់គ្រួសារយើងទៀតអូឯងជាអ្នកទូលូអ៊ីទ័រនោះហីចូលតែជួយបងប្អូនឯងទៅបាទHa ha ha!
ឯងជាអ្នកកាន់ធัวគួរតែមានចិត្តប្រណីខ្លះទៅជួងមកនេះក៏ត្រូវមិនដឹងខ្មោចដែរឯងជាលោកសង្ឃមិនអាចសម្លាប់មនុស្សបានទេលោកសង្ឃសម្លាប់បានតែជួយសម្លាប់បានអាយ៉ាអផានសានចៅឯងសម្លាប់បងប្អូនជួងជាច្រើនជួងត្រូវចាប់ឯងឲ្យរត់ពួនកំបិតអាអ្នកមោតាសាផានសានចៅថ្ងៃនេះមេឃមានភ្នែកឲ្យបងប្អូនយើងឃើញសពឯងនៅទីនេះបដិជនខ្ញុំកណាហុងយឹកគន់មានចិត្តហាត់គុណសូមលោកគ្រូទទួលអាត្មាសានតើម្ដងនេះចេញពីវត្តតើលេងមកនេះកំពុងតែស្វែងរកយុវជនហុកយឹកគន់ធៀបតាកំពុងតែនៅខ្វាងចៅទីគឺនៅធៀបតាទាំងឡាយនេះដៃទាំងពីរប្រឡាក់ទៅដោយឈាមរបស់អ្នកខ្លះហ្នឹងត្រឹមទៅហើយត្រឹមទៅហើយមនុស្សរាប់ពាន់អ្នកស្លាប់បាត់ភ្នែកមិនចិត្តនោះទេខ្ញុំកណាចង់ស្មាប់វាទីប្រៃធ្វើតាមស្រួលឯងរកកន្លែងមួយលាក់ខ្លួនសិនទៅមិនអាចផ្ទេះផ្ដាស់បាននោះទេឯងមានដឹងថាមានជួបជុំឈាមក្តៅទេមានលឺថានៅស៊ីគន់មានតង់ឈាមជីងក៏ជាអ្នកខ្លះហ្នឹងម្នាក់ដែរតង់ឈាមជីងអូប្រាយបញ្ជាមានកងរទេះឲ្យឯងធ្វើកំណត់ឯងមួយខែត្រូវប្រគល់តំណែងឲ្យគាត់មិនបានទេគឺមួយឆ្នាំមួយឆ្នាំអីឯងបានន័យថាឯងមិនធ្វើមនុស្សកប់នៅដីវាលផ្លាប់មិនស្អីច្រើនទេអាចកូនតង់ឯងញាក់ចង់ប្រឆាំងមែនទេហ៎មិនវាយឯងឯងមិនដឹងឆ្នាំខ្លាំងរបស់យើងទេយ៉ាហឺអីយ៉ាចង់រាយយោអើហេហេយ៉ាហឺហេតង់ឈាមជីងតើឯងប្រគល់ចំណេញឬក៏អត់ជាងមិនប្រគល់ទេប្រៅចង់វារហ័សជាងស្ដាប់តាមខ្ញុំទៅអូគុំបដិជគុណហើយជួយខ្ញុំបងជួយខ្ញុំបងជួយខ្ញុំបងត្រូវការយកប្រកបទៅទេឈប់ធ្វើហើយឈប់ធ្វើហើយអូយអឺល្អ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 លោកគ្រូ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 ខ្ញុំតាមលោកគ្រូហើយហេតុអីទៅខ្ញុំចាញ់ហើយសូមលោកគ្រូទទួលខ្ញុំធ្វើជាសិស្សទទួលខ្ញុំផង
ต้องเขียนจริงไอ้อย่าไม่ตายใครไอ้ท่าไอ้มันจะอย่างนั้นที่ไอ้สมัยแต่เนี่ยคลาหันไอ้ก็เห็นประชังได้ฮะประชังเอ้ยอย่าไม่เอาบาด่าลูกซองพองไอ้ไอ้เจ๊ไอ้กวนมันแม่นจะซองที่กวนคือที่ประพูดแต่สั้นอ้อมกวนในเชียงชมวยช่วงประมาณนั้นช่วงไฟตัวมันเช่นรุดดูปิดกายเดือดรุดอ่อนลิจ้าเฮ้ยโอ้จังเลยคือจะโกนประพูดแต่สั้นไอ้อาตมามันแม่นที่ประพูดแต่สั้นที่กวนตายเชื่อลูกซองวัดตาลิงเอาไปเหมือนยังมือเรียนไอ้ก็ตอนแต่เกิดทุนหรือก็สาวตายก่อนเนาะพูดแต่เห็นแต่อ่อนนุ้งคือทรวบหักอุ้นไอ้มันทรวบหักตีถ้าอย่างเงยทุนอย่างนี้ไวเตอร์ประกอบจีเจียงติดดองไอ้เพื่อนมันยังอาชีพผู้เบียดบานเตอร์แต่ไรรู้ว่าใช่ไอ้สนับด้วยทีไอ้สกัดจางทีลูกรู้ยิ่งเงินหายพอนเฮ้ยรู้อาชัยก้มกำลังนะลูอาชัยก้มประเด็ดนะลูกรู้ส้มส้มจันหายส้มจันหายส้มสกัดจันเอ๊ะฮะลูกรู้ส้มจันหายไอ้ประเด็ดจันนั่นส้มจันหายส้มจันหายลูกรู้นี่ลูกรู้วะนี่มันไปประสาตายรอได้ทีลูกครูช่วยกันนะปิดจุดจ่ายเงินลูกครูทางสารยาวไม่ก็มันขลังจังรีมวยในมันต้อนเสิร์ฟดังทานนาเทียดคือให้ทางกำบัดไอ้ยืนมันเดินจ้องเป็นนึกกำบัดดียื่นจ้องรบเนี่ยการกำบัดบ้านกองต้องจะจัดมนุษย์เสิร์ฟมือบ่ากลัวสองสายฉับเอาเจงเตยสำหรับบ้านไอ้จะเตยประหยัดได้ก้มเอาไปทางสามยาวบ้านที่นี้คือตำหนักมีโต๊ะประบาดเทียนตาผู้ชายบำราวรอทั้งไงเตยยิ้มริทนีเบี้ยประกอบจิตดาวเพลย์นี้ตีดำนักเมตตัวได้ระหดดอกเสียกล้องให้มาดมนี้คือสตาแหงปิดบ้านจัดการขลังหนักต้นเจ้าดอกบางเชียงประมาณเลือกคือสตาแหงใช่หมวยนี่เมียนพระเจ้ามนุษย์ไอ้ตีเมียนตีนี้เมียนหันลู่อ่องก้อตีเพลียกร้อยจอมดำนักเมตตัวมนุษย์ในขนาดตีตัวจีเมียนมาเนี่ยลูกมันไตเนี่ยโมตาสะโอ้บาสะอาธมาแอลูกซังเมื่อหน้าบันบันจูบอัดเทียดห้าตัววินเตอร์นี่ใหญ่เฮ้ลูกมันบันไม่ดูสิเจ้าพรอนจังห้าตัววินเตอร์เอาขับแล้วไอ้ยะไอ้ย่อยลูกตัวนี้บันไอ้ทำไหมโอ้บาสะกองประกันไอ้ตาลูกจังมาเผื่อไอ้ส่งสัวบาสอเนียมโตเลยฮะปีละพงมาได้เนี่ยชมสลับตื่นนู้คือมันบานสลับชมพาตะโกเลยที่โดยฉะนั้นชมขมิ้นมั่วขมิ้นตะโก
ពេលខ្ញុំ6ឆ្នាំក៏ចាប់ដើមកណ្ដង្កទើបបានជាហៅថាឈូមីលីងតែម្ដងទៅហ៎អាត្មាសានទៅមកពីវត្តតាលីងអវត្តតាលីងគេថាលោកសង្ឃក្នុងវត្តតាលីងម្នាក់គឺក្បាច់គុំខ្លាំងពូកែទើបបានជាលោកខ្លាំងធ្លាប់ហាត់ប្រមាណឆ្នាំដែរអខ្ញុំធំធាត់ឡើងដោយកណ្ដង្កជើងរបស់ខ្ញុំនេះក៏ខ្លាំងណាស់ដែរគោមួយក៏អាចទាញជើងឲ្យច្បាស់បានដែរលោកចង់សាកមើលដែរទេអីអាយ៉ាអូហើយថ្ងៃនេះខ្ញុំផឹកច្រើនទើបបានជើងខ្សោយបន្តិចប៉ុន្តែកម្លាំងជើងរបស់លោកក៏មិនអត់ដែរយើងទៅផឹកស្រាវិញទៅអីល្អជាងប្រជាជនប៉ះទៅឈូមលីងឯងមិនអាចនៅទីនេះបានទេនៅមិនបានទេប្រហែលថ្ងៃទៀតនៅដំណាក់មេតំក្រោយទីធ្លានោះគេត្រូវកាត់មានរឿងធំក៏ក្រៅមេដីហើយរឿងធំអីមេតបធានតារិទ្ធការខេងនឹងស្លាប់នៅទីនេះហាលោកជាអ្នកបួសមិនចង់និយាយសម្ដីបែបនេះលោកមិនខ្លាចជុំក្បាលទេអីហើយយ៉ាខ្ញុំសុំបងលោកឆាប់ចាកចេញពីទីនេះភ្លាមទៅខ្ញុំមិនខ្វល់ថាលោកមកប្រវត្តតើលេងស្អីទេឬមកពីណាស្អីទេកុំឈឺស្អាប្រយ័ត្នខ្លាចពួកមិនឆេងធ្វើបាបជារៀសឬមួយក៏ឯងមិនឈឺចិត្តទេហើយខ្ញុំជាអ្នកកិនអង្គទោះឃើញហើយក៏ពិបាកចិត្តដែរអាចធ្វើអីបានទៅលោកសង់ប្រាប់ខ្ញុំបន្តិចមើលផឹកសាវាល្អជាងមនុស្សមានកំណត់ដូចជាឯងច្រើនពេកហើយទៅបានពីពួកមិនឆេងខ្លាំងធ្វើបាបប្រជារាស្ត្រនេះលោកនិយាយឲ្យច្បាស់មកមើលយើងចង់ខ្ចីកន្លែងរបស់ឯងចាត់ការធៀបតាហេមិនបានទេមិនបានទេលោកចាត់ការនៅទីនេះខ្ញុំអាចធ្វើអីគេបានឯងក៏ព្រួយឯងយើងនឹងនាំឯងឡើងទៅវត្តតាលីងអោចាប់ដើមអោចាប់ដើមអរលានក្រាចោះទៅក្រាចោះក្រាចោះលោកមិនចាស់ឆិនពួកនេះគឺចាប់មកពីក្បែរកន្លែងកប់ខ្មោចសម្លាប់ទាំងអស់ទៅបាត់ឈប់សិនលោកមិនចាស់ឆិនសម្លាប់ខាងសានយ៉ាវមិនមែនពួកគេទេគឺជាខ្ញុំឯងលោកសងឯងស្មានអីសម្លាប់ខាងសានយ៉ាវគឺសម្អាងរបស់នេះចាត់ក៏បាត់បាទគុំរៀនមកពីណាវត្តតាលីង
ឆាប់រីកាទៅលោកមេតោះព្រៀងទៅបាទបោះលោកគ្រូពីបានចាត់ការគ្នាវាមកច្រើនណាគឺពួកវាច្រើនរាល់ព្រឹករំខានជាងភ្នាក់ភុំស្ទើស្លាប់ទៅហើយហឺទីណាយោឈូមលីវអាយស្ងាត់តែទៅបានដែរទេខ្ញុំឈ្មោះឈូមលីវមិនក៏ស្ងាត់ទៅនេះជាតែនេះមេតបធានក្បាច់គុណរបស់លោកម្ចាស់ផានអុបរាជិនល្បីទូទាំងខ្វាងជើម្ដងនេះឆ្លោះខ្លួនដោយសារតែឈប់តាមអញយីលោកសង់ប្រមាណអ្នកអញ្ចឹងទូទាំងខ្វាងជើគឺប្រឆាំងហើយបាត់បាត់ឯប្រលឹមយើងត្រូវនាំទៅហ៊ានពិនិត្យដោយផ្ទាល់ទោះបីតាមតាវ៉ាន់តាលីងក៏យើងត្រូវតែរកវាឲ្យឃើញដែរអើយឆាប់រត់ទៅឆាប់រត់ទៅឆាប់ឡើងកងទ័ពម្ដងអើយកងទ័ពម្ដងហើយយកកំបិតមកមនុស្សស្មានថាឯងជាអ្នកបួសក៏ចូលរួមការបះបោលនេះដែរព្រះចាត់ការមនុស្សអក្រក់មើលខ្លួនឯងចុះលើខ្លួនមានជីវិតប្រមាណអ្នកត្រូវមនុស្សយើងធ្លាប់សម្លាប់ច្រើនលោកសង់យើងមិនដែលសម្លាប់នោះទេThank you.
Nếu bắt cái tên.